OK សួស្តីអ្នកទាំងអស់គ្នាឥឡូវនេះគឺមករៀបដាក់ចំណីត្រីស៊ីបន្តិចដាក់ឲ្យកូនស៊ី ស្បុក Black Star ឥឡូវគឺស្បាយណាស់គឺយើងគឺចិត្តអស់ហើយដោយសារតែមានគឺយើងក៏បុកទិញច្រើនអាពពួក VIP នេះបើសិនជាមិនទិញពីសាយប៉ុណ្ណឹងទៅទេបើចាំទិញវាសក់ឡើង star ត្មងអាហ្នឹងគឺវាថ្លៃពេកអញ្ចឹងទៅគាត់អឺមកទិញពួកអត់តន់សក់ចេះយកទៅថែខ្លួនឯងក៏ប៉ុន្តែពួកនេះមើលទៅវាវាសក់វាចាប់ដើមសក់ទាំងអស់ហ្នឹងគឺយើងឯងចាប់ដើមសក់ឡើងខ្មៅបតេបតាអីតាបន្តិចហ្នឹងឡើងខ្មៅឡើង star តែមួយផ្លេតហ្នឹងមកប្រព្រិចភ្នែកហ្នឹងគឺយើងមិនយូរទេអឺសំខាន់ឥឡូវនេះពួកអាសាយធ្វើសាយ S បូកហ្នឹងគេគេយកអស់ទៀតនៅសល់តែពួកអានៅស្ទើពួកអាសាយ S ហ្នឹងគឺយើងអាសាយ S បូកហ្នឹងឥឡូវគឺស្បាយហើយលេងសើមានហើយអឺអញ្ចឹងបើគ្នាចង់បានទៀតប្រញាប់ឆាំណាព្រោះវាស្បាយមែនទែនពពួក Black Star ហ្នឹងគឺចិត្តអស់ហើយឥឡូវគឺយើងមកដាក់ចំណីឲ្យស៊ីបន្តិចអឺគឺយើងបាច់ឆ្ងល់ថាត្រីខ្ញុំមិនអន់ធំលឿនទេដោយសារតែចំណីអឺដែលខ្ញុំដាក់ឲ្យត្រីខ្ញុំស៊ីគឺជាប្រភេទចំណីរស់អញ្ចឹងឯងបានវាធំលឿនអឺអញ្ចឹងទៅគឺយើងចង់បានអាសានេះប្រហែលជាតម្លៃវារៀងធូរតិចខ្ញុំបញ្ចុះតម្លៃបន្តិចដោយសារតែឥឡូវវាសល់អាសាយ S វាអត់ដល់ S បូកដូចពីមុនទេពីមុនសបោ S បូកហើយ S បូកហ្នឹងមានភ្ញៀវគាត់មកស្រង់ទៅផងតាម chat ផងអញ្ចឹងទៅណាគឺវាអស់ហើយ S បូកនៅសល់តែពួកខ្សែ S ស្ទើ S ក៏មានដែរអញ្ចឹងទៅណាតែតម្លៃវាក៏ទៅតាមនឹងដែរគ្នាយើងណាអឺធម្មតាយើងលក់160,000តែឥឡូវប្រហែលជាសល់តែ145,000អីគឺបានហើយព្រោះខ្សែវារៀងទូចគឺយើងយកអញ្ចឹងទៅវាថោកតែបើចាំចាំយកគូគូពួកដែលវាសក់ហើយឡើង star ស្រាប់តែហ្មងអាហ្នឹងអាចជាមួយគូ10ឬក៏15រៀលឡើងអញ្ចឹងទៅណាអឺអាចចូលទៅដល់20រៀលក៏មានដែរតាម star តិច star ច្រើនតែបើវាអត់តន់សក់ឡើង star អញ្ចេះអាហ្នឹងគឺយើងមេដុំឲ្យអឺមិនងាយមានទេណាមិនងាយមានអ្នកលក់ Black Star ជាដុំទេគឺយើងគឺអត់ងាយទេថែទុកឲ្យសក់គេលក់ជាគូអានឹងបានថ្លៃតែខ្ញុំវាខ្ជិលថែណាស់វាច្រើនពេកអឺចឹងខ្ញុំចង់បាន chat មកណាបញ្ជាក់នៅកូនសបុកអត់តន់ធំពេញសាយទេ។